ចាសសូមពិសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសអស់ចាម្លេះថ្នាំវីតាមីនតែមួយគ្រាប់អាចធ្វើឲ្យស្កូវហ្នឹងចាសសក់ស្កូវហ្នឹងប្រែទៅជាខ្មៅវិញតាំងពីកោសក់ថ្ងៃនេះខ្មែរប្របីនឹងណែនាំពីវិធីដ៏មានប្រសិទ្ធភាពបំផុតដែលនឹងជួយពង្រឹងកោសក់វានឹងទៅចិញ្ចឹមស្បែកក្បាលបានយ៉ាងល្អហើយអ្នកនឹងឆាប់ឃើញថាសក់សនឹងប្រែទៅជាខ្មៅតាំងពីកោសក់មកចាំមកម្លេះនេះមិនត្រឹមតែពូកែសាក់សុខប៉ុណ្ណោះទេតែក៏ងាយស្រួលធ្វើផងដែរអ្នកគ្រាន់តែត្រូវការគ្រឿងផ្សំតែពីរមុខតែប៉ុណ្ណោះគ្រឿងផ្សំដែលយើងត្រូវការពីរមុខនោះគឺទី1គឺជែលប្រទាលកន្ទុយក្រពើទី2គឺថ្នាំក្របថ្នាំវីតាមីន A ចា៎ក្របថ្នាំវីតាមីន A យើងគឺយើងអាចរកទិញទៅតាមឱសថស្ថានឬមួយកន្លែងលក់ចា៎គ្រឿងក្អូបនោះគឺមានលក់តែម្ដងសម្រាប់ប្រទាលកន្ទុយក្រពើវិញចាគឺយើងយកប្រទាលកន្ទុយក្រពើស្រស់មកចាគឺវាមានប្រសិទ្ធភាពខ្លាំងជាងដែលគេដាក់លក់ស្រាប់នៅលើទីផ្សារតែម្ដងហើយចំពោះការណែនាំវិញគឺយើងដាក់ជាប្រទាលកន្ទុយក្រពើហ្នឹងគឺចំនួន2ស្លាបព្រាបាយជាមួយអាទៅក្នុងចានស្អាតមួយហើយយើងដាក់នៅក្នុងចានស្អាតមួយមកបន្តមកធ្វើការច្របាច់ក្របថ្នាំវីតាមីន A ចំនួន1គ្រាប់ចូលទៅក្នុងជែលនោះបន្តមកយើងធ្វើការច្របល់ឲ្យរលាយសពចូលគ្នារយៈពេល10នាទីគឺជាការស្រាច់តែម្ដងលាបក្រែមនេះពេញលើស្បែកក្បាលចា៎នឹងធ្វើការម៉ាស្សារយៈពេល4ទៅ5នាទីដើម្បីឲ្យស្បែកនឹងគឺស្រូបចូលនូវសារធាតុចិញ្ចឹមបានប្រសើរល្អចាស់បានប្រសើរល្អទុកវាចោលចាស់ពេញមួយយប់លុះដល់ព្រឹកឡើងចាំធ្វើការលាងសម្អាតចេញទៅគឺជាការស្រាច់តែម្ដងប្រទាលកន្ទុយក្រពើចាគឺវាមានផ្ទុកទៅដោយអង់ស៊ីតប្រូតេអូលីតជួយជួសជុលកោសិកាស្បែកលើស្បែកក្បាលវាក៏អាចដើរតួនាទីជាផលិតផលអបសក់ដល់ពិសេសនឹងធ្វើឲ្យសរសៃសក់ហ្នឹងគឺភ្លឺរលោងស្អាតវាជួយបង្កើតការលូតលាស់របស់សក់ការពារពីកន្ទួលរមាស់លើស្បែកបាននឹងកាត់បន្ថយអង្គាចាអ្នកដែលមានបញ្ហាកើតអង្គាឬមួយក៏សក់ស្កលហ្នឹងគឺយើងអាចជួយព្យាបាលនៅរូបមន្តងាយងាយដែលមានគ្រឿងផ្សំទី2មកទេសិនសិនទៅជាគ្រឿងផ្សំដែលងាយស្រួលរកមែនទេនៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសគឺចំណេញពេលវេលាហើយអស់ថវិកាតិចថែមទៀតផងហេតុនេះហើយបើចង់ចាបំបត្តិសក់ស្កូវនៅលើក្បាលចាកុំភ្លេចនៅវិធីសាស្ត្រមួយនេះឲ្យសោះ
ចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា